បាទអាឡូសូមគោរពនឹងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលនិយមលេងអំពីឆ្នោតយួនបងប្អូនណានៅថ្ងៃទី4ខែ12 2019នេះខ្ញុំចេញជូនបងប្អូនទៀតហើយអាឆ្នោតយួននេះវាប្រែប្រែប៉អាយកមកដាក់ប៉ក្រោមរហូតដល់យប់ថ្ងៃបាទហើយសម្រាប់ថ្ងៃទី4នេះខ្ញុំមានឆ្នាំមួយមុខចំពោះបងប្អូនដែលគាត់ឈឺក្រពះក្នុងពោះវៀនបងប្អូនណាតែឈឺក្រពះពោះវៀនតាមដៃបងប្អូននេះខ្ញុំសូមបញ្ជាក់ប្រាប់វាអស់លុយតិចហើយវាប្រកែស័ក្តិសិទ្ធិទៀតបាទចុករៀបមួលខ្លាំងបំផុតឬមួយក៏បាត់ជើងមកមានឈាមតិចតិចអីហ្នឹងអាហ្នឹងប្រកែបងប្អូនណាឆ្នាំហ្នឹងគឺអន្តសិលបងប្អូនបាទឆ្នាំនេះគឺអន្តសិលហើយនឹងមួយអាកាបោននេះបងប្អូនណាអន្តតិមួយអាកាបោនអាអន្តតិហ្នឹងគឺឆ្នាំក្រពះបងប្អូនស្គាល់ដឹងហើយណាហើយចំពោះអាកាបោននេះគឺឆ្នាំក្របពណ៌ខ្មៅចេះអាហ្នឹងគេហៅឆ្នាំខ្យល់បងប្អូនណាអាកាបោននេះគេហៅឆ្នាំខ្យល់បាទបងប្អូនដែលមានជំងឺក្រពះពោះវៀនអីពេលតែចប់ឬមួយក៏បាត់ជើងរៀកឬមួយក៏ខ្សោយពោះវៀនអត់ដើរខ្យល់ឬមួយក៏ទល់ខ្យល់ហើមពោះចុកពោះអីហ្នឹងណាបងប្អូនអាចអញ្ជើញប្រើឆ្នាំនឹងបានតាអាកាបោនពណ៌ខ្មៅនេះ2គ្រាប់ហើយនឹងអន្តតិនេះ2គ្រាប់អន្តតិទៅពីវាអមត់បងប្អូនហើយមួយអាឆ្នាំខ្យល់កាបោននេះបាទទោះបីក្រពះពោះវៀនបងប្អូនខ្លាំងដល់កម្រិតណាក៏អាចធូរសះស្បើយក្នុងរយៈពេលប្រហែលជា2ទៅ3ថ្ងៃសូមបញ្ជាក់ណាព្រោះខ្ញុំធ្លាប់ហើយខ្ញុំធ្លាប់ឲ្យគេចុករហូតដល់ចង់ដាច់ខ្យល់ដាច់អីចុកក្តៅនៅអួលចុងសាហាវហ្នឹងណាខ្ញុំឲ្យគេប្រើហ្នឹងគឺបាត់ទាំងអស់សូមបញ្ជាក់បងប្អូនណាហើយបងប្អូនជឿនគាត់ຕົកទៅហើយឆ្នាំនេះគឺអត់មានអីត្រូវប៉ះពាល់អីទេយើងចុកខ្លាំងគឺយើងហូបអាពេលហ្នឹងពីមួយមុខពីរក្រមមួយមុខពីរក្រមបងប្អូនណាហើយខ្ញុំហោះឆ្នោតវៀតណាមនេះជូនបងប្អូននៅម៉ោង 1:54 នាទីបងប្អូនហោះជូនបងប្អូននៅម៉ោង 1:54 នាទីណាបាទហើយលេខមានដូចនៅខាងក្រោមបងប្អូនណាសម្រាប់ថ្ងៃទី4ខែ12 2019ហើយអានេះចំពោះនេះគឺឆ្នាំក្រពះហើយនឹងពវៀនបងប្អូនមូលហេតុដែលយើងឈឺក្រពះមកពីពោះវៀនយើងចុះខ្សោយហើយអញ្ចឹងទៅវាឆ្លាក់ខ្យល់ទៅពេលវាឆ្លាក់ខ្យល់ធ្វើឲ្យក្នុងខ្លួនយើងក្តៅក្តៅហើយអញ្ចឹងក្រពះធ្វើຕົកគឺអាចចុកFacebook ប្រញ្ញាមន្ត្រីរបស់ខ្ញុំនេះសមាជិកមាននៅល្អនៅអាក្រក់បងប្អូនសមាជិកល្អខ្លះសមាជិកមានបញ្ហាច្រើនក៏មានច្រើនណាអញ្ចឹងខ្ញុំបង្កើត Facebook ថ្មីសង្ឃឹមថាខ្ញុំលើកបានសមាជិកល្អល្អហើយកុំកោពេលណាដែលត្រូវផ្ដល់ដូចថាផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកអាហ្នឹងខ្ញុំនឹងធ្វើលេខល្អល្អជូនបងប្អូនហើយបើសិនជាត្រូវហើយគិតថាសំងំតែខ្លួនឯងខ្ញុំអត់មានកម្លាំងចិត្តធ្វើហើយតែខ្ញុំអាចយកលេខមកល្អល្អឲ្យបងប្អូនណាដូចអីចំណាយពេលវេលាចំណាយលុយអញ្ចឹងបើសិនជាចេះចែកដីគ្នាគឺខ្ញុំនឹងជូនបងប្អូនទៅវិញសំស្របក្នុងតម្លៃដែលបងប្អូនឲ្យខ្ញុំបាទហើយចំពោះបងប្អូនដែលតាមដានវីដេអូនេះមានតែការជូនពរបងប្អូនសំណាងល្អដល់អ្នកទាំងអស់បងប្អូនណា